បាទបងប្អូនបាសិកាឡាមកមើលអាបាធុងរបស់យើងបងប្អូនចំណាំលឺកសិដ្ឋានស្ដេចបាសីបង្កាត់បេសរថាកូនរត់ក្រោះកូនរត់ក្រោះណាក៏រត់ក្រោះចុះរត់ក្រោះនោះមុខម៉េចបាទនេះហើយគឺជាបាធុងរបស់យើងដែលយើងដាក់រហស្សនាមថារត់ក្រោះបាទរត់ក្រោះហ្នឹងចង់សម្ដៅលើរត់ក្រោះបរិសុទ្ធទេណាអានេះខ្ញុំបញ្ជាក់ណាបងប្អូនអានេះហេតុអីបានជាហៅវារត់ក្រោះដោយសារតែបានេះគឺជាប្រភេទអេស៊ីលបាទអាបានេះគឺជាប្រភេទអេស៊ីលហើយបានេះធន់ផ្លែណាអាមកគ្រាប់នេះណាប្រវត្តិប្រកួតប្រវត្តិឡើងលើរីងហ្នឹងគឺឆ្អែតឆ្អន់ហើយវាធន់ផ្លែបងប្អូនវាយយ៉ាងណាក៏មិនទៅដែរអានេះរហូតដល់ទទួលបានហាសនាមថារត់ក្រោះមកទៀតហើយឲ្យតែលើកចូលសង្វៀនរត់ក្រោះមកទៀតហើយរត់ក្រោះមកទៀតហើយបាទអញ្ចឹងសម្រាប់បាមកគ្រាប់នេះបច្ចុប្បន្នក៏យើងកំពុងតែក្រោះជាមួយនឹងមេលបឿនបាទយើងកំពុងតែក្រោះជាមួយនឹងមេលបឿនបន្ថែមលបឿនវាបន្តិចព្រោះអានេះវាធន់មែនប៉ុន្តែវាអត់សូវញាប់ខ្លាំងប៉ុន្មានទេបងប្អូនហ្នឹងហើយមន់តែកាលណាវាជាប់ឈាមអេស៊ីលប្រភេទដើមខ្លាំងគឺរៀងយឺតបន្តិចបាទអញ្ចឹងតើកម្លាយឈាមមកអាហ្នឹងបានរៀងលឿនបាទអញ្ចឹងអាមកគ្រាប់នេះគឺយកមកក្រោះជាមួយនឹងមេអស់នេះអស់រូបហើយបងប្អូនណាកាលដាក់ដបងកាលវាពេញអាយុវាដបងស្អាតហើបឆ្កល់មូលតល់រងដល់ពេលដាក់ជាមួយគ្នាទៅវាចឹករោមគ្នាស៊ីទៅវាដុះមកវិញកញ្ញែងអញ្ចឹងប៉ុន្តែយ៉ាងណាយើងយកតែឈាមជាប់ទេបាទអញ្ចឹងមេទាំងអស់នេះគឺសិតតែប្រភេទលបឿនណាបងប្អូនចេញមកកូនលឿនយើងដាក់ជាមួយនឹងរត់ក្រោះនេះគឺបន្ថែមលបឿនហើយរត់ក្រោះនេះទៀតសោតដូចខ្ញុំបញ្ជាក់អញ្ចឹងសម្បល់ឆេះនៅកសិដ្ឋានរបស់យើងប្រភេទពួកអេស៊ីលឈាមដើមភាគច្រើនហ្នឹងគឺពូជរត់ក្រោះនេះហើយដែលយកទៅក្រោះច្រើនបាទក្រោះច្រើនហើយមមបាទនិយាយមួយម៉ាត់ណាអាបាមួយម៉ាត់នេះវាអាបាមួយគ្រាប់នេះវាធន់ផ្លែណាបងប្អូនវាយចង់និយាយថាបើចាក់ដោតពាកដោតខ្នងយ៉ាងណាវានៅតែឡើងតស៊ូទៅបានអានេះចឹងបានវាទទួលហាសនាមហើយរហស្សនាមរត់ក្រោះនេះមិនមែនយើងអ្នកដាក់ឲ្យទេណាចូលបងប្អូនធ្លាប់លេងនៅសង្វៀនហ្នឹងហើយកាលណាគេឃើញអាហ្នឹងមួយហើយយើងអាសាយកទៅឈ្នះនៅហ្នឹងណាហើយធម្មតាទៅយើងកសិដ្ឋានយើងលេងលុយច្រើនទៅមួយសាគឺគេស្គាល់ហើយបាទអញ្ចឹងលើកវាទៅឲ្យតែឃើញមកទៀតរត់ក្រោះមកទៀតវាយវាអត់ទៅអញ្ចឹងក៏ជាប់ឈ្មោះរត់ក្រោះដូចអាបិសាចអញ្ចឹងអាបិសាចសក់សរបស់យើងបាមួយទៀតជាប់ជាមួយបិសាចហ្នឹងក៏មិនដាក់ខ្លួនឯងដែរឲ្យតែដកពីកត្រកទៅថ្លឹងគីឡូគេថាអូបិសាចមកទៀតហើយវាស៊ីសាហាវអញ្ចឹងរត់ក្រោះនេះគឺរហស្សនាមបានពីបងប្អូនអ្នកលេងមន់នៅក្នុងសង្វៀនបាទគាត់ហៅទាំងហាន់សៅទាំងអីហ្នឹងចូលទៅគាត់ហៅឲ្យដកវាចេញពីកត្រកហៅរត់ក្រោះហើយអញ្ចឹងបានជាប់ងាររត់ក្រោះអញ្ចឹងកូនរត់ក្រោះបាទគឺមានឈាមអេស៊ីលឲ្យតែប្រភេទពូជរត់ក្រោះនេះគឺមានឈាមអេស៊ីលហើយឈាមអេស៊ីលនេះវៀតណាមអត់ចោលទេឈាមអេស៊ីលវៀតណាមអត់ងាយចោលឈាមអេស៊ីលទេបាទគេយកទៅកម្លាយ F អង S ដឺ S ត្រអីអាហ្នឹងរឿងតាមបច្ចេកទេសនៅក្នុងការកម្លាយយើងមិនលំអិតទេបងប្អូនណាគាត់មានបច្ចេកទេសប្រកាសគឺផ្សេងគ្នាប៉ុន្តែវៀតណាមមិនងាយចោលទេបងប្អូននៅតែមានឈាមក្រោះអេស៊ីលចូលអញ្ចឹងបាទអញ្ចឹងនេះគឺមានប្រវត្តិជោគជាំនៅលើរេងហើយបងប្អូនអានេះមន់នេះមកទល់ថ្ងៃនេះ2រោមរត់ក្រោះនេះបាទរត់ក្រោះនេះ2រោមណាអាយុវានឹងក៏ចាស់ដែរបងប្អូនឃើញដើរមួយខ្នាយដើរនោះក៏រៀងទឹកដែរជុលលេងកើតដែរអានេះបានត្រឹមថាជន់មេប្រកាត់មេជាបាធុងកូនរបស់វាមានច្រើនបាទកូនរត់ក្រោះខ្សែរត់ក្រោះទាំងមេទាំងអីមានច្រើនចង់បានពេញចិត្តចង់យកទៅក្រោះពូជដែលធន់ផ្លែនេះខ្ញុំរីកមិនរត់ក្រោះនេះគឺជាប់ជាងគេហ្មងពូជនេះធន់ផ្លែបងប្អូនមើលទៅតាប់បាទតាប់អានេះបង្កើតពីរោមទី1ក៏ទុយហើបមកកងបងប្អូនរោមទី1ហើបមកកងរោមទី2ធ្លាក់បន្តិចរោមទី3ចេញសណោកបណ្ដោយបាទរោមទី3សណោកសុទ្ធបាទកាលទី1ហើបមកមកបាទមិនសណោកប៉ុណ្្នឹងទេហើយគុំកតុយមន់កម្លាំងសកាក៏ល្អដែរបងប្អូនសកាស្ទះល្អបងប្អូនមើលសកាជើងអ្នកសាច់អរគុណច្រើនអញ្ចឹងចង់ដឹងព័ត៌មានលម្អិតព័ត៌មានបន្ថែមចង់បានពូជពងល្អចង់បានមេមន់ក្តីចង់បានអាពីងប្រកួតក្តីតាក់ទងមកកាន់កសិដ្ឋានស្ដេចបាសីបង្កាត់ព្រៃសរនិងសថីដងណាបងប្អូនលេខទូរស័ព្ទ098 906 609 015 906 609បាទអរគុណ